យានតាអញមិនអីទេខ្ញុំមិនអីទេខាងចៃខាងចៃទឹកទីជើការប្រមូលផ្ដុំធម្មពលវិញ្ញាណនៅភ្នំយេឡានជាមួយនឹងទឹកក្តៅដែលព្យាបាលអ្វីៗទាំងអស់នៅក្រោមពិភពទឹកក្តៅគឺជាវត្ថុទឹមយានតាបេះដូងផ្កាឈូករបស់អញជាប់អារម្មណ៍7និងបំណងប្រាថ្នា6ឬគល់វិញ្ញាណឲ្យដកបេះដូងរបស់អញចេញធម្មពលនឹងវាយបកវិញមិនអាចខ្លាចជារូបរាងមនុស្សវិញទេបងស្រីសុំទោសផងយានតាចិត្តមិនហ៊ានប្រាថ្នាអ្វីគ្រប់យ៉ាងប្រែលែងបានការស្នេហាមិនអាចស្រោចស្រង់ចូលអ្នកអើយខ្ញុំអ្នកអើយលួងចិត្តមួយនឹងក្រែងសូមបើក្តីស្នេហាយើងដើរដល់ផ្លូវចប់ទៅហើយព្រោះស្រឡាញ់ទៅអូនចាចេញសង្ឃឹមថ្ងៃស្អែកល្អជាងសិលមិញដែលបានធ្វើខំខ្សែថ្ងៃយំថ្ងៃស្អែកក៏គ្មានអ្វីអញយានព្រោះរឿងស្នេហាខ្ញុំចង់បង្កើតអនុស្សាវរីយ៍រវាងពួកជើងប្រកល់វាទៅឲ្យលោកវិញកុំធ្វើចឹងអីកុំធ្វើចឹងអីជីវិតស្នេហាដែលមានក្នុងលោកមិនអាចកំណត់ពេលជួបនឹងបែកមិនដឹងថ្ងៃស្អែកប្រែប្រួលយ៉ាងណាក្តីស្នេហាពួកយើងទាំងពីរសូមព្រះច័ន្ទធ្វើជាសាក្សីស្នេហាថាស្នេហ៍យ៉ាងស្មងស្មាំគ្មានថ្ងៃប្រែងឆាទៅត្រូវធំជ្រែងក្រុមឋានទាំងយានតាអញបានស្លាប់ដើម្បីគេម្ដងហើយហេតុអីក៏អញធ្វើបែបនេះទៀតមិនថាត្រូវឈឺចាប់ប៉ុណ្ណាក៏បងសុំជិតមិនវាថយឡើយរំពន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនក៏ជីតាទៅទូត្រូវមិនដីដាក់ទោសយ៉ាងណាក៏បងសួរដើម្បីស្នេហានេះកុំមកវិញចាំជានិច្ចក្តីស្នេហ៍ដែលមានចំពោះរូបអូនតានកុំអី
ក៏ដោយឲ្យតែបានត្រឹមត្រូវរួចក្បែរមិនថាត្រូវឈឺចាប់ប៉ុណ្ណាក៏បងអ្នកក្លាប់ដែរគេឡងឈ្មោះរបស់ខ្ញុំព្រះអង្គជំលីអ៊ីងយៀនលោកក៏ជាព្រះអង្គត្រូវកាត់វិធានទាំង6តែគ្មានអ្វីដែលលោកមិនអាចសុំបានឬក៏មនុស្សដែលលោកខ្វះទេចំពោះខ្ញុំសន្តិភាពឋានទាំង9ជារឿងសំខាន់បំផុតក្រៅពីនោះខ្ញុំមិនដែលខ្វល់ពីអ្វីផ្សេងទេក្តីស្នេហ៍ដែលមានចុងពោះរូបអូនបើមានជាតិក្រោយខ្ញុំមិនបោះបង់នាងទេពេលដែលខ្ញុំលត់ចុះពីលើស្ពានបានត្រៀមខ្លួនរួចហើយដើម្បីស្លាប់បើមានពលឺនៅក្តីសង្ឃឹមដើម្បីរស់នៅមិនតបមកខ្ញុំនឹងបំភ្លេចពីរឿងនេះខ្ញុំមិនបានគិតពីរឿងអ្វីទៀតទេហើយក៏ចាប់ផ្ដើមសាច់ទៅថ្មីជីវិតស្នេហាដែលមានក្នុងលោកជាតាំងកំណត់ពេលជួបនឹងបែកមិននឹងថ្ងៃស្អែកប្រែប្រួលយ៉ាងណាក្តីស្នេហាពួកយើងទាំងពីរសូមព្រះច័ន្ទធ្វើជាសាក្សីស្នេហាថាស្នេហ៍យ៉ាងស្មងស្មាំគ្មានថ្ងៃប្រែងឆាទូត្រូវទុំជ្រែងក្រុមឋានទាំង3តាមរងពីស័យមិនថាត្រូវឈឺចាប់ប៉ុណ្ណាក៏បងសុំជុំមិនវាថយឡើយរំពន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនរហូតដល់ទៅទូត្រូវមិនដីដាក់ទោសយ៉ាងណាក៏បងស៊ូដើម្បីស្នេហានេះមិនបំភ្លេចចាំជានិច្ចក្តីស្នេហ៍ដែលមានចុងពោះរូបអូបានត្រឹមត្រូវរួចក្បែរមិនថាត្រូវឈឺចាប់ប៉ុណ្ណាដូចនេះក៏បងសុំចិត្តមិនវាថយឡើយមនុស្សនៅក្នុងសវណ្ណរបស់ខ្ញុំរំពន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេតែងតែជានាងព្រះអង្គអេងយៀនខានជួបគ្នាយូរហើយដាក់ទោសយ៉ាងណាក៏បងស៊ូដើម្បីស្នេហានេះមិនបំភ្លេចចាំជានិច្ចក្តីស្នេហ៍ដែលមានចុងពោះរូបអូនមិនកូនចឹងហេតុអីក៏ទៅជាបែបនេះគេបានបាត់បង់បេះដូងរបស់គេទាំងមូលឬវិញ្ញាណបានបាត់បង់មិនអាចទទួលធម៌ពលវេទមន្តអ្វីទាំងអស់
ផេះបន្ទាប់ពីខ្ញុំប្រើបេះដូងរបស់ខ្ញុំពាក់កណ្ដាលខ្ញុំបានទុកការស្រឡាញ់របស់ខ្ញុំឲ្យលោកហើយពេលនេះខ្ញុំប្រើពាក់កណ្ដាលទៀតដើម្បីបញ្ចប់ទំនាក់ទំនងស្នេហានិងការស្អប់រវាងពួកយើងជីវិតវាសនាទីបំផុតយើងបានទទួលហើយយិនតាខ្ញុំនឹងមិនបានជាមួយនាងទេពួកយើងគ្មានផ្លូវបែកគ្នាទេយិនតាខ្ញុំនឹងនាំនាងទៅឲ្យឆ្ងាយច្បាស់ជារកវិធីជួយជីវិតដល់នាងបានវាគ្មានប្រយោជន៍ទេបើសិនជាមានបំណាច់ឈើមួយដុំក្រាន់តែត្រូវការផ្កាភ្លើងតែងគឺអាចដុតវាបានហើយវានឹងមិនឈប់រហូតដល់វាខ្លាញ់ទៅជាផេះអាចរងចាំរហូតដល់ឈើនោះទៅជាផេះតើគួរប្រើភ្លើងទំហំប៉ុណ្ណាទេដើម្បីដុតវាម្ដងទៀតវាគ្មានប្រយោជន៍ទេទំនាក់ទំនងរបស់ពួកយើងដូចជាឈើមួយដុំវាត្រូវដុតខ្លាញ់ទៅជាផេះហើយมันអាចមានភ្លើងទៀតទេมันអាចដំណើរការទៀតទេអេនជីនខ្ញុំមិនស្រឡាញ់លោកទៀតទេបើដឹងមុនថាមានថ្ងៃនេះម្លេះចិត្តមិនហ៊ានប្រាថ្នាអ្វីគ្រប់យ៉ាងប្រែលែងបានកើតស្នេហាមិនអន់ស្រោស្រំជួមអ្នកអើយអ្នកអើយលំចិត្តមួយនឹងក្រែងស្ងប់បើក្តីស្នេហាយើងđangដល់ភ្លើងចប់ទៅហើយគ្មានអ្នកឈ្នះអ្នកចាំព្រោះស្រឡាញ់ទៅអូនចាប់ពីពេលនេះតតែសង្ឃឹមថ្ងៃស្អែកល្អគ្មានខាងជ័យនៅក្នុងโลกនេះទៀតទេមានតែអធិរាជឆេញលីតែប៉ុណ្ណោះអេនជីនយំថ្ងៃស្អែកក៏គ្មានអ្វីចំឡើយព្រោះរឿងស្នេហាពេលជួបគ្នាគ្រាបណ្ណាទុកខាត់ធ្វើដងពេលដល់មកគ្នាចេញតែខ្ញុំមិនចង់ជួបលោកទៀតទេតែក៏ប៉ុនគឺឈឺស្រាប់ហើយមិនមកឆ្លើយក៏ដឹងថាជាទៅលែងមកសាច់ថ្ងៃនេះយំថ្ងៃស្អែកក៏គ្មានអ្វីចំឡើយព្រោះរឿងជាតាំងពេលជួបគ្នាគ្រាបណ្ណាទុកខាត់ធ្វើដងពេលដល់មកជាតាជាតាមិនមកឆ្លើយក៏ដឹងថាជាទៅលែងមកជាតាំងព្រះអង្គកំពុងចង់ធ្វើអីហ្នឹងខ្ញុំមិនអាចមើលគេស្លាប់បានទេខ្ញុំត្រូវតែប្រគល់បេះដូងរបស់ខ្ញុំឲ្យគេវិញមិនអាចទេព្រោះអញ្ចឹងត្រង់នឹងស្លាប់មិនបាញ់មកខ្វល់ទេគេស៊ូទ្រាំនឹងការឈឺចាប់ដកបេះដូងពីរដងទាំងអស់នេះដើម្បីជួយដោះទ្រង់បើធ្វើអញ្ចឹងតើសមនឹងអារម្មណ៍របស់គេទេជាតាំងនឹងខ្ញុំគឺជាផ្កាឈូកពួកជាងមានទំនាក់ទំនងវិញ្ញាណខ្ញុំអាចជួយគេបានព្រះអង្គកុំធ្វើអីតក់កុហករក្សារាងកាយទេវតារបស់ទ្រង់
ដូច្នេះទ្រង់អាចជួយខ្ញុំបានជួយផងជួយផងជួយផងអរគុណចាស់ខ្ញុំមិនអីទេឆាប់ទៅប្រយ័ត្នតិចអីយ៉ាអូប្រយ័ត្នផងឆាប់ទៅឆាប់រត់ទៅជឿស៊ីតានេះកំពុងតែធ្វើស្អីបាត់បង់បេះដូងថ្នាំមិនអាចជាបាត់បានទេឲ្យបេះដូងទៅគេពាក់កណ្ដាលគេអាចគ្រោះឡើងវិញបានបាទនាងកាត់បេះដូងរបស់នាងនឹងបាត់បង់ធម្មពលពាក់កណ្ដាលយុទ្ធអសលត្រូវបានបំផ្លាញនាងពិតជាចង់ធ្វើអញ្ចឹងហ៎បន្ទាប់ពីគេលោតពីលើស្ពានយុទ្ធសាស្ត្ររបស់ខ្ញុំគឺសម្រាប់គេទាំងអស់ខ្ញុំមិនអាចជួយដល់កំណើតរបស់ខ្ញុំបានទេរឿងតែមួយគត់ដែលខ្ញុំអាចធ្វើបានគឺប្រាធម្មពលរបស់ខ្ញុំការពារដល់អ្នកទាំងពីរយានតាអញបានប្រមូលធូលីទេវតាសម្រាប់បងពេលនេះទុកឲ្យបងជាអ្នកបង្ហាញឯងជាស៊ីនឹងការពារជាតានជានិច្ចមិនដែលបំពេញពាក្យសន្យាទេយានតាបងស្រីរបស់នាងដែលជាទេវតាពីននេះបានផ្លាស់ប្ដូរហើយ7 ថ្ងៃមិនទាន់មកដល់ទីហេតុអីបានជាត្រឡប់មកវិញលឿនម្ល៉េះខ្ញុំឃើញថាអ៊ីងយីនរបស់ធ្ងន់ណាស់ដោយបារម្ភថាគេស្លាប់មុនពេលកំណត់ធ្វើគេឈឺចាំអញ្ចឹងក៏ពិនិត្យមើលព្រលឹងរបស់គេប៉ុន្តែមិននឹកស្មានថាមានសញ្ញាបិសាចនៅលើថ្ងាសរបស់គេខ្ញុំបានដឹងពីរឿងនេះរួចហើយខ្ញុំស្មានថាលោកបញ្ជាឲ្យខ្ញុំសម្រាប់មនុស្សរបស់ខ្លួនឯង
មនុស្សខ្លួនឯងតើលោកគិតថាគេជាមនុស្សរបស់យើងដោយសញ្ញាលើថ្ងាសដូចជាពួកយើងឯងគេត្រូវបានព្រះអិនចិញ្ចឹមយូរហើយដូច្នេះគេខ្លាចជាទេវតានៅពេលដែលឃើញត្រកូលបិសាចគេនឹងកម្ចាត់ចោលទាំងអស់កុំភ្លេចសង្គ្រាមបែងចែកត្រកូលអ៊ីងយិនបានកម្ចាត់សត្រូវយ៉ាងច្រើនគេបានធ្វើឲ្យប៉ះពាល់ដល់ផែនការរបស់ពួកយើងគេមិនអាចនៅបានទេត្រូវធ្វើតាមផែនការរបស់ពួកយើងទៅសូមអបអរសាទរចំពោះការជ័យមកវិញរបស់ព្រះអង្គឈិនលីអ៊ីងយៀនឯងត្រឡប់មកវិញហើយថ្វាយបង្គំព្រះអង្គ ព្រះអង្គឈិនលីអ៊ីងយៀនត្រឡប់មកវិញដោយមានជីវិតយើងធូរចិត្តហើយនេះហើយជាពរជ័យរបស់ឋានទាំង3ផ្កាយធ្លាក់ចុះបន្លឺកណ្ដឹងខ្ចាត់ខ្ចាយរយៈពេល3ថ្ងៃធ្វើពិធីជាមួយគ្នាព្រះអង្គព្រះគុណព្រះអង្គសូមព្រះអង្គជាប្រជុំជេនយូពីមុនយើងដឹងថាឯងបានស្លាប់នៅឋានកណ្ដាលយើងសោកស្ដាយហើយឈឺចាប់ពេលនេះឃើញឯងត្រឡប់មកវិញដោយសុវត្ថិភាពយើងបានធូបប្រទេសហើយប៉ុន្តែអ៊ីនយៀណាយើងចាំថ្ងៃនោះនៅជីវឆុងធានច្បាស់ណាស់មានទស្សនវិជ្ជាអាចផ្កាយពេលថ្ងៃវាពិតជាបាតុភូតចម្លែកដែលអធិរាជសោយទីមង្គតថ្ងៃនេះឯងដូចជាគ្មានអ្វីកើតឡើងតើមានរឿងអ្វីកើតឡើងទេលូមីងដើម្បីរក្សាអាវុធទឹកផ្លាស់ប្ដូរកំណត់ត្រានៅឋានសួគ៌នេះជាការបំពេញច្បាប់ឋានសួគ៌បើរឿងនេះបែកធ្លាយទៅក្រៅច្បាស់ជាមានទោសធ្ងន់ធ្ងរជាមិនខានទីព្រះអង្គផ្កាយធ្លាក់នៅពេលថ្ងៃទូលមកគុំមានចេតនាបង្កើតវាហើយត្រូវវាប្រហារធ្វើឲ្យរាងកាយទេវតារបស់ទូលមកគុំត្រូវរបួសទូលមកគុំបារម្ភខ្លាចមនុស្សទាំងអស់នោះត្រឡប់មកវិញដូច្នេះទូលមកគុំក៏ធ្វើជាស្លាប់ដើម្បីលាក់បាំងយើងមិនជឿថាមានមនុស្សចង់ធ្វើបាបឯងមិនត្រឹមតែអញ្ចឹងទេទូលមកគុំបានទៅទើបសង្គ្រាមទេវតានឹងបិសាចទូលមកគុំគួរតែចងចាំប៉ុន្តែទូលមកគុំត្រូវមនុស្សធ្វើបាបមើលទៅពេលនេះមានមនុស្សលុបការចងចាំរបស់ទូលមកគុំហើយក៏វាប្រហារទូលមកគុំតាក់ទងជាមួយនឹងសង្គ្រាមអាចលុបការចងចាំរបស់ឯងគេដឹងពីសមាសភាពរបស់ឯងហើយវាប្រហារឯងយើងគិតថាគួរតែជាទេវតាឯងបានប្រយុទ្ធជាមួយគេតើអាចចាំថាគេជានរណាទីគេមានយុទ្ធសាស្ត្រខ្លាំងពូកែប្រើយុទ្ធសាស្ត្រទេវតាដែលកម្រប្រើប៉ុន្តែខ្ញុំមិនអាចមើលថាគេមកពីណានោះទេមនុស្សម្នាក់នោះដឹងពីអាចកំបាំងឋានបិសាចវេទមន្តអាយ៉ងវេទមន្តអាយ៉ងតើអាចទៅរួចទីថាបិសាចលាក់ខ្លួននៅឋានសួគ៌មិនទាន់កម្ចាត់ចោលអស់ព្រោះតែការប្រយុទ្ធរវាងទេវតានិងបិសាចវាគួរតែ900ឆ្នាំហើយវាប្រហែលជាគ្រោះមហន្តរាយព្រះអង្គទុកប្រតិយទូលមកគុំប្រយុទ្ធជាមួយគេប្រមាណដងដែរគេបានទុកជាតម្រុយមួយពេលនេះទូលមកគុំត្រឡប់មកវិញហើយទូលមកគុំនឹងស្វែងរកម្នាក់នោះដើម្បីរកផុតតាងត្រូវហើយរាងកាយទេវតារបស់ឯងរងរបួសវាជារាងកាយដែលឆ្លងកាត់ការលំបាកនៅឋានកណ្ដាលបើគ្មាននរណាម្នាក់អាចព្យាបាលឲ្យឯងនឹងស្លាប់ដូចជាទេវតាផ្សេងទៀតនៅឋានកណ្ដាលគ្មាននរណាអាចជួយឯងបានទេតាមច្បាប់ឋានសួគ៌អ្នកដែលជួយឯងត្រូវឡើងតំណែងជាទេវតាហើយផ្ដល់រង្វាន់ជាច្រើនបន្ទាប់ពីជឿស៊ីចុះទៅឋានកណ្ដាលបើកផ្លូវឲ្យឯងទៅកាន់ឋានសួគ៌នេះឲ្យឯងត្រឡប់មកវិញយើងនឹងផ្ដល់រង្វាន់ដល់គីបើមាននរណាម្នាក់ជួយឯងប្រាប់យើងមកនៅពេលនេះមិនទាន់បានចាប់ជនអូក្រិតបើរឿងនេះលេចលឺទៅក្រៅប្រកាសជាមានបញ្ហាដល់ពួកគេហើយមនុស្សទាំងអស់នោះមិនបានខ្វល់ពីកិត្តិយសរបស់ឋានសួគ៌ទេពួកគេគ្រាន់តែចង់បានសេរីភាពអ្នកណាខ្វល់ខ្វាយបែបនេះចំពោះឯងប្អូនស្រីរបស់ជឺស៊ី
យានតានបានប្រើបេះដូងពាក់កណ្ដាលដើម្បីជួយដល់ជីវិតទូលបង្គំ យានតានណែកាលពីមុននៅពិធីយ៉ាវឈីយានតានដែលបានរៀបចំការសម្ដែងក្រោយមកបានលូតពីលើស្ពានឯងចង់បំពេញច្បាប់ឋានសួគ៌តែមិនចង់ភ្លេចយានតាននោះឯងគេស្រឡាញ់ឯងខ្លាំងណាស់ហើយឯង ពីដើមដល់ចប់ទូលបង្គំបានស្រឡាញ់គេដល់ជ្រាលជ្រៅពីមុនទូលបង្គំមិនចង់ទទួលស្គាល់វាទេប៉ុន្តែពេលនេះទូលបង្គំគ្រាន់តែចង់ប្រឈមនឹងបេះដូងរបស់ខ្លួនឯង អ៊ីងយៀនឯងពិតជាល្ងងមែនទោះបីជាពេលនេះការហាមប្រាមរបស់ឋានសួគ៌ត្រូវបានបន្ធូរបន្ថយប៉ុន្តែច្បាប់ទី1ហាមឃាត់ស្នេហានៅតែមាន ព្រះអង្គទូលបង្គំបានចម្ពាក់គេត្រឡប់មកឋានសួគ៌លើកនេះដើម្បីបំពេញភារកិច្ចជាព្រះអង្គម្ចាស់ហើយបន្ទាប់ពីអ្វីដែលទូលបង្គំបានធ្វើរួចហើយទូលបង្គំនឹងទៅឋានកណ្ដាលវិញទៅធ្វើជាທາງចៅវិញ 10000 ឆ្នាំខំប្រឹងវឹកហាត់ហើយខ្លាចជាព្រះអង្គម្ចាស់នៅឋានសួគ៌ឯងមិនចង់បានវាទេ ទូលបង្គំនៅក្នុងឋានទាំង3រួចហើយធ្វើជាអន្តរិទ្ធឈិញលីរាប់ពាន់ឆ្នាំគ្មានការរីករាយគ្មានការព្រួយបារម្ភគ្មានការភ័យខ្លាចគ្រាន់តែរស់នៅសម្រាប់ខ្លួនឯងម្នាក់គត់ទោះបីវាបាត់ទៅហើយមិនអាចត្រឡប់មកវិញបានសង្ឃឹមថាព្រះអង្គបំពេញបំណងរបស់ទូលបង្គំព្រះអង្គទូលបង្គំបានយកទីជឿចេញបង្កបាត់បង់ភ្នំយិតឡានតែរបស់បិសាចទាំងអស់ត្រូវបំផ្លាញទូលបង្គំសង្ឃឹមថាអាចជួយពួកគេត្រឡប់ទៅអតីតកាលរបស់ភ្នំយិតឡានវិញ ភ្នំយិតឡានតែងតែជាដីទុកចោលវាក៏คล้ายជាដីដ៏ល្អព្រោះតែទីជឿពេលនេះវាត្រឡប់ដូចដើមហើយគ្រប់យ៉ាងដូចពីមុនវាសមហេតុផលហើយបើយើងចេញបញ្ជាបែបនេះគឺផ្ទុយនឹងច្បាប់ឋានសួគ៌ប៉ុន្តែបានហើយមិនចាំបាច់និយាយទេអ្វីមិនអាចសំខាន់ជាងជីវិតរបស់ឯងទោះបីជាឯងត្រូវបានកំណត់ឲ្យចុះមកពីឋានសួគ៌ក៏ត្រូវរងចាំឲ្យរាងកាយរឹងមាំឡើងវិញយើងនឹងបញ្ជូនមនុស្សបន្តស៊ើបមើលទៀតឯងមិនចាំបាច់ព្រួយបារម្ភទេឯងត្រឡប់ទៅវិញទៅត្រូវប្រយ័ត្នផងនេះគឺជាការឆ្លាប់តរបស់ព្រះអង្គមានតំណែងណាស់កុំធ្វើឲ្យប្រឡាក់ណា កំពុងតែធ្វើស្អីទៅតានេះព្រះអង្គម្ចាស់បានយាងទៅឋានកណ្ដាលទ្រង់មិនបានដឹងទេនេះគឺជារូបសំណាកទេវតាជាច្រើនបានលះបង់ជីវិតបន្ទាប់ពីសង្គ្រាមព្រះអង្គសោយសោកខ្លាំងណាស់ក៏ត្រាពីជីវិតរបស់ទ្រង់លើផ្ទាំងរូបសំណាកត្បូងដែលដាក់នៅលើផ្ទាំងរូបសំណាកមិនពេញប្រតិយពួកយើងមកផ្លាស់ប្ដូរវាក្រាមទូលរូបសំណាកនេះប្រើធនធានមនុស្សសម្ភារៈច្រើនណាស់តើទេវតាណាណែនាំមិនមែនជាយោបល់របស់ទេវតាទេវាគឺជាកំណត់របស់ព្រះអង្គផ្ទាល់ក្រាបទូលព្រះអង្គមិនដែលសពប្រតិយរក្សាអ្វីដែលសាមញ្ញទេមិនមែនជាមនុស្សដែលសប្បាយចិត្តនឹងរឿងនេះទេហេតុអីក៏សាងសង់រូបសំណាកនេះសម្រាប់ខ្លួនឯងយើងគឺជាស្ដេចឋានសួគ៌និយាយទៅបើចង់ជួយដល់ពិភពលោកគឺជាភារកិច្ចរបស់ព្រះអង្គហេតុអីព្រះអង្គទូលបង្គំខកខានជាច្រើនថ្ងៃមិនដឹងថាព្រះអង្គសុខទុក្ខយ៉ាងណាទេមិនអីទេលោកវិញថ្វាយបង្គំព្រះអង្គម្ចាស់
តើឯងបាត់ទៅណាព្រះអង្គកំពុងតែរកឯងតើទូលបង្គំរំខានដល់ការសន្ទនាដែលទីក្រាបទូលមិនអីទេព្រះអង្គម្ចាស់បានយាងទៅខាងកណ្ដាលជាច្រើនឆ្នាំទ្រង់នឹកទិដ្ឋភាពនៅអាងយ៉ាវឈីទ្រង់គ្រាន់តែសួរខ្ញុំពីផ្កាទាំងអស់នោះព្រះអង្គ5ថ្ងៃក្រោយនឹងមានទិដ្ឋភាពរហូតលេបប្រច័ណ្ឌនៅអាងយ៉ាវឈីនឹងធ្វើការរៀបចំយ៉ាងស្រស់ស្អាតព្រះអង្គទើបតែត្រឡប់មកពីឋានសួគ៌វិញដើរមើលផ្កាជាការល្អណាស់បានទូលបង្គំត្រឡប់ទៅធ្វើកិច្ចការវិញហើយថ្វាយបង្គំលាក្រាបទូលព្រះច័ន្ទចក្រាគឺព្រះច័ន្ទពណ៌ក្រហមកំណើតរាហូតាមមានអ្វីកើតឡើងទៅកន្លែងជួបពិតប្រកបគឺខ្ទមប្រោះស្បូវនៅជើងមេឃវាពិបាកណាស់សម្រាប់គេក្នុងការមកដល់ទាន់ពេលជួបគេម្ដងទៀតក្នុងពេលឆាប់នេះហើយត្រូវតែបានកត់សម្គាល់តម្រុយរបស់ឃាតករ5ថ្ងៃក្រោយវាក៏ជាកំណើតរបស់យានតានដែរជានតានមិនថាអ៊ីងជីនឬທາງចៅគេមិនដែលបោកប្រាស់យើងទេនៅស្ថានសួគ៌ព្រះអិនបានបញ្ជាឲ្យចងខ្សែផ្ដាច់ស្នេហ៍បងហើយនឹងព្រះអង្គអ៊ីងជីនមើលថាពួកយើងស្រឡាញ់គ្នាឬអត់ខ្សែក្រហមត្រូវបានភ្ជាប់ហើយក៏បំបែកភ្លាមបងបានដឹងតាំងពីពេលនោះមកមិនដែលបាត់បង់នៅក្នុងចិត្តរបស់ទ្រង់បន្ទាប់មកទ្រង់បានបំពេញច្បាប់ស្ថានសួគ៌សុខចិត្តរងទុកទណ្ឌកម្មដើម្បីសង្គ្រោះឯងព្រះអិនចង់លុបការចងចាំរបស់ទ្រង់ពីឯងទ្រង់សុខចិត្តបំបែកព្រលឹងទេវតាតែមិនចង់បំភ្លេចឯងតាំងពីឯងលោតពីលើស្ពានទ្រង់មិនដែលលេងអុកជាមួយអ្នកណាទេទ្រង់ចាក់ចេញពីវិមានយានស៊ូទាំងយប់ទាំងថ្ងៃនៅក្នុងខ្ទមធ្វើឲ្យខ្លួនឯងរវល់នឹងកិច្ចការជាច្រើនដើម្បីបន្ធូរបន្ថយការឈឺចាប់នៃការបាត់បង់ឯងរវាងអ្នកទាំងពីរមិនមែនជាកំហុសគ្រាន់តែជាវាសនាអ្នកទាំងពីរពិបាកនៅជាមួយគ្នាបើឯងដឹងខ្លួនប្រហែលជាឯងមានរឿងអីផ្កាយធ្លាក់ពីលើមេឃគឺជាសញ្ញានៃស្ថានសួគ៌ខ្ញុំគួរតែត្រឡប់ទៅវិញនាងទទួលខុសត្រូវនៅដំណាក់វេទមន្តហេតុនេះបើនាងមិនត្រឡប់ទៅវិញទេខ្ញុំខ្លាចតែអ្នកផ្សេងសួរនាងហើយចុះយានតានខ្ញុំនឹងមើលថែគេល្អរងចាំរហូតដល់ខ្ញុំបញ្ចប់កិច្ចការនៅស្ថានសួគ៌ខ្ញុំនឹងចុះមកម្ដងទៀតអ៊ីងយៀនបានរងរបួសដោយសារស្នាដៃមនុស្សនៅឋានសួគ៌មានការសង្ស័យជាច្រើនការខົບខិតដើម្បីដោះស្រាយទៅឋានសួគ៌លើកនេះត្រូវតែប្រយ័ត្នបើរកខ្ញុំអ្វីនោះនាងត្រូវតែប្រាប់ខ្ញុំឲ្យបានដឹងជាមុនផងណា翠色的回忆是月落如霜，满地碎木枯黄，会走出一滴泪吞海银浪，执迷于遗忘。走到从此天各一方，走到你乡，回过头为我生遗忘。最美的缘分在暗夜里藏，
青紫落晚香，寂寞的汤烫出思念的伤，遗忘岁月凉，洗尽纤尘仍有你依稀模样，轮转中为思念疯长。已是繁华人间一场落花风，平添一池落花中，看破红尘的眼红。你是遥遥天上一捧秋月容，只敢萧瑟不敢浓，梦中有两人与共。与君别后，云上我下，转眼秋，山海无路万行舟，欲别还休，几时都不够。情根未休，烟火岸上有白首，一朝天涯熬红豆，去到人间尽修好时候，淡淡再开人厮守。